ចប់3ជាតកហើយណាជាតកជាតកទី1ឈ្មោះអីអញ្ចឹងចាំដែរអបណ្ណកជាតកជាតកទី2វណ្ណោបថជាតកជាតកទី3នេះឈ្មោះសេរីវៈវិនិច្ឆៈជាតកណាបាន3ជាតកហើយមកវជាតកមួយទៀតជាតកនឹងបែកវែងតិចហើយឈ្មោះចលកៈចលកៈសេដ្ឋិជាតកប្រកបទៅរឿងហ្នឹងគឺតកតនៅក្នុងរឿងមហាបន្តកៈនិងចលបន្តកៈរឿងរ៉ាវហ្នឹងវែងឆ្ងាយពីបុព្វកម្មផ្សេងផ្សេងដែលយើងអាចដើម្បីនឹងពិចារណាស្ដាប់ទៅថាហេតុអីបានជាអញ្ចឹងហេតុអីបានជាខ្ញុំនឹងក៏យ៉ាប់ជាងគេម្ល៉េះហើយយើងស្ដាប់រឿងនឹងទៅដឹងថាមកពីស្អីបានជាអញ្ចឹងណែនៅក្នុងការនោះព្រះអង្គគង់នៅក្នុងក្រុងរាជគ្រឹះក្រុងរាជគ្រឹះនឹងនៅក្នុងវត្តមួយឈ្មោះអំពវ័នវត្តហ្នឹងវត្តអំពវ័នព្រៃស្វាយព្រៃស្វាយបើយើងទៅឡើងលើភ្នំកិច្ចកោតចុះពីភ្នំមកឃើញនៅខាងស្ដាំដៃចុះពីភ្នំមកកិច្ចកោតញញមកទៅនេះចង់ទៅអត់ទៅមានណាគេខត់ហ្នឹងមកចិត្តទៅទៀតហើយណាចុះពីរាជគ្រឹះមកហ្នឹងគឺវត្តមួយហ្នឹងឈ្មោះអំពវ័នជាព្រៃស្វាយរបស់ពេជ្រជីវកោមារភ័ត ឡែងខ្លះគេអានជីវកោមារផាច់ណានឹងកន្លែងរបស់គាត់នឹងឯងគាត់ជ្រះថ្លាពីដើមគាត់ជាកូនអ្នកច័ន្ទកូនស្រីបេសាវត្តចៅទៅរាជាយកទៅចិញ្ចឹមរៀនបកកែមករឿងពេទ្យចង់វះកាត់ចង់ប្របាក់យ៉ាងម៉េចជាបាលបានទាំងអស់ពេទ្យនឹងរហូតដល់ទៅពេលខ្លះមិនចាំបាច់លេបថ្នាំលេបផឹកថ្នាំអីទេគ្រាន់តែហិតក៏ជាដែរគាត់ជំនាញដល់ប៉ុណ្ណឹងហើយវះកាត់ខួរក្បាលអីហ្នឹងគាត់ចេះតាំងពីសម័យនោះយើងទំចេះក្រោយគាត់ហ្នឹងគាត់ជំនាញហ្នឹងគាត់ថាមកផែនដីនេះគាត់ឃើញថាដើមឈើអីថ្នាំអីគាត់ដឹងទាំងអស់យើងដឹងតែបន្តិចទេទឹកដូងថ្នាំអីញោមថ្នាំច្រើនយ៉ាងទៅក្រុមពវៀនក៏ត្រូវអីយ៉ាងហ្នឹងណាតែកាពះដាក់ទឹកដូងប្រកាច់ក៏ដោយញោមមកធ្លាប់តើឌីលើកមុនហ្នឹងធឹបថារិះរុះអស់លេងចឹងទៅមកយកដល់ចឹងទៅដល់ឃើញថាតារិះខ្លាំងវាមិនអស់ជាតិទឹកចឹងដល់ឃើញថាមានអីដែលបែរជំនួយជាតិទឹកឲ្យមានកម្លាំងមានទឹកដងឯងដាក់ទឹកដងពឹបអត់មានអីសោះក្នុងពោះញោមឲ្យប្រកាច់នឹងហ្នឹងឯងចាំឈ្នះណាណែអាហ្នឹងវាត្រូវម្យ៉ាងខុសម្យ៉ាងបើយើងអត់មានបញ្ហាកាពះវាមិនអីទេ
ចឹងគាត់ថាពេលខ្លះប្រយ័ត្នប្រយែងចឹងគាត់ជ្រះថ្លាបបរណានៅអំពវន្តហ្នឹងសម្រាប់ព្រះអង្គនិយាយពីនៅក្នុងក្រុងរាជគ្រឹះហ្នឹងមានសិទ្ធិម្នាក់គាត់ឈ្មោះធនៈសិទ្ធិធនៈសិទ្ធិប្រែថាសិទ្ធិសិទ្ធិមានទ្រព្យច្រើនធនៈសិទ្ធិហ្នឹងគាត់មានកូនស្រីមានអីមានអ្នកម្រើមានអីក្នុងផ្ទះតែប៉ុន្តែអ្នកម្រើហ្នឹងដឹងមិនវិញស្អាតតែស្រឡាញ់ម្ចាស់ស្រីបានណាហើយម្ចាស់ស្រីហ្នឹងក៏ស្រឡាញ់អ្នកម្រើហ្នឹងដែរទាសកម្មករហ្នឹងឡាញ់គ្នាអញ្ចឹងទៅនឹងធ្វើមិនមានតែរត់តាមគ្នាព្រោះស្រុកគេគេប្រកាន់វណ្ណៈតែយើងឋានៈចន្ទឌៀលមកស្រឡាញ់អីតកោសិទ្ធិតកោលវេស្យសូត្រអីហ្នឹងតែអញ្ចឹងទៅក៏បានទេតែម៉ែឪខ្ញុំដឹងក៏សម្រាប់យើងចោលទាំងពីរនាក់ហ្នឹងឯងឥឡូវគិតធ្វើម៉េចរត់បដោយប្រមូលលុយកពីណាពីណីលួចផងអីផងផ្សំទៅរត់តាមគ្នាទៅទៅឆ្ងាយមកគេត្រឃើញទៅទៅក៏ចិញ្ចឹមជីវិតទៅបែបអ្នកធម្មតាទៅអាហ្នឹងរឿងស្នេហាណាណែស្នេហាត្បីក៏ព្រមដែរទៅសិនដែរអាហ្នឹងបិទអស់រឿងស្នេហាហ្នឹងហើយដល់ចឹងទៅក្រោយមកមានតៃពោះអីនឹកឃើញថាកើតកូនបាមានទៅផ្ទះវិញប្រាប់ប្តីប្តីអត់ហ៊ានទៅគេកុកទៅមិនទៅឲ្យគេកាប់យះក្បាលហើយអញយ៉ាងសោកចិត្តពយាថ្ងៃនេះពយាថ្ងៃនោះយ៉ាងទៅប្រពន្ធដល់ឃើញថាប្តីអញខ្លាចទៅយ៉ាងមិនប្តីទៅក៏បានទៅតែឯងទៅប្តីទៅធ្វើការបាត់ឯងណាប្រច្ចេញមកឯនោះត្រឡប់ពីធ្វើការវិញឲ្យឃើញប្រពន្ធដេញតាមកតាមដល់ពាក់កណ្ដាលផ្លូវកើតកូនកណ្ដាលផ្លូវនឹងទៅចឹងក៏នៅឃើញថាទៅផ្ទះដើម្បីថាឲ្យកើតកូនឥឡូវហ្នឹងទៅធ្វើអីទៀតបើកើតហើយចឹងក៏ត្រឡប់មកវិញក៏ដាក់ឈ្មោះកូនហ្នឹងឈ្មោះថាបានតកៈមកបានតកៈណាដឹងរឿងហ្នឹងដែររឿងអីគេដឹងរឿងហ្នឹងក៏ផ្លប់លឺរឿងហ្នឹងដែររឿងអីគេដាចាណែរឿងគេផ្សេងទៀតណាណារឿងបានតកណាហើយអញ្ចឹងទៅក្រោយមកមានកូនមួយទៀតកូនមកដល់កន្លែងចាស់ហ្នឹងកើទៀតដាក់ឈ្មោះកូនទី2ហ្នឹងឈ្មោះចលបានតកអញ្ចឹងកូនបងមកមហាបានតកកូននឹងចេះរត់ចេះដើរអញ្ចឹងទៅមានដូចបដាចាដាចាវេទនាណាដាក់មើលទៅសតហើយដល់រឿងនេះមិនដល់បដាចាទេអញ្ចឹងទៅអ្នកស្រុកអ្នកភូមិកូនចៅគេមកលេងអីអញ្ចឹងទៅគេហៅអ៊ំហៅតាហៅយាយហៅពូហៅមីងហើយអាចមានអ្នកហៅសោះមានតែពុកម្ដាយពីរនាក់ក៏ទៅសួរម្ដាយម៉ែម៉ែខ្ញុំមានជីតាអត់ខ្ញុំមានជីដូនអត់
មានអ៊ំមានពូមានមីងអត់ម៉ែនឹងក៏ប្រាប់ថាមានតែកូនមានប៉ុន្តែនៅនឹងអត់មានទេនៅក្រុងទីជាគ្រឹះអត់មានតាកូនឯងគាត់សេដ្ឋីប្រាប់អញ្ចឹងខ្ញុំចង់ទៅជួបតាអញ្ចឹងទៅអត់ហ៊ានជួងកូនទៅចាំថ្ងៃនេះចាំថ្ងៃនោះអញ្ចឹងពយាពេលកូននឹងរហូតដល់ទៅពេលមួយនឹងនឹកចែកមួយប្តីថាយើងមានតែជួងកូនទៅទេតែបើអញ្ចឹងវារំអុកយើងមួយថ្ងៃមួយថ្ងៃនឹងមានពេលធ្វើការងារអីទេអញ្ចឹងជួនតាជួនណាយើងមិនបាច់ជួបគាត់ក៏បានដល់ក្រុងនឹងសំកិតទៀតនាំកូនទៅដឹងជាទេសដឹងដើមដឹងទៅទៅបីកូនពោកូននឹងទៅទៅដល់ចិត្តដល់ទេសយថាមានសាលាសំណាក់មួយអង្គុយនឹងវិច័យដំមានអ្នកក្នុងផ្ទះអ្នកម្រើនឹងគេមកក៏ហៅទៅថាប្រាប់រៀបរាប់ទៅខ្ញុំឈ្មោះចេះចេះឥឡូវនឹងបែកពីឪពុកមក4ឆ្នាំហើយអញ្ចឹងខ្ញុំចៅនឹងចង់ជួបជីដូនជួបជីតាចឹងឲ្យគេនឹងនាំទៅអត់ខ្លួនឯងហ៊ានទៅទេទៅសិទ្ធិឃើញទៅរៀបរកគេប្រាប់ថាចៅអញ្ចឹងកូនទីម៉ានទីម៉ានអញ្ចឹងណាកូនគាត់ច្រើនដែរអញ្ចឹងចៅនឹងមកហើយចៅនឹងជីតាឃើញចៅពេញចិត្តឡាញ់នៅឃើញតែចៅនឹងអត់កំហុសទេប៉ុន្តែពីរអ្នកនោះប្តីប្រពន្ធវានឹងមិនមែនកូនអញទេវាមិនមែនកូនអញទេអញ្ចឹងកុំឲ្យវាមកឲ្យសោះកុំឲ្យអញឃើញភ្នែកអញតាមនឹងកាចដែរណាមកជាតិនេះអញមិនមានកូនអញ្ចឹងទេកាចរបស់គាត់ណាអញ្ចឹងកុំឲ្យវាអញកុំឲ្យអញឃើញវាឲ្យសោះណាយកលុយកាក់នេះឲ្យវាទៅវាចង់ចាំជីវិតណាចាំទៅឲ្យវាចាំទៅកុំឲ្យវាមកជួបហើយរឿងចៅពីរនេះទុកអញចាំចឹងក៏ទុកចាំទៅដីប្រពន្ធនោះក៏បានឃើញកូននេះតាំងពីពេលហ្នឹងទៅត្រឡប់ទៅទៅដឹងជួបកូនពេលណាអីទៀតចេញទៅវិញទៅអាណាអាហ្នឹងភាពសប្បាយមកផ្លែទាំងឯងណាធ្វើឲ្យវាកំសត់អញ្ចឹងអញ្ចឹងក៏នៅជាមួយជីតាហ្នឹងទៅណានៅមួយជីតាហ្នឹងចលបណ្ឌកមហាបណ្ឌកហ្នឹងជីតាគាត់ចូលចិត្តទៅវត្តណាទៅវត្តវេលវ័នវត្តវេលវ័នផងវត្តអំបវ័នផងអញ្ចឹងទៅគាត់រសាទៅពេលមួយហ្នឹងព្រះអង្គគង់នៅវត្តអំបវ័នហ្នឹងគាត់ទៅគាត់នាំមហាបណ្ឌកទៅមហាបណ្ឌកត្រូវហើយតុងទៅទៅស្ដាប់ធម៌មហាបណ្ឌកស្ដាប់ទៅជ្រះថ្លាតែខ្លាត្រឡប់មកផ្ទះវិញប្រាប់តាតាតាបើតាអនុគ្រោះខ្ញុំខ្ញុំចង់បួសថាអញ្ចឹងខ្ញុំចង់បួសក្នុងព្រះសាសនានេះបានតានឹងថាចៅឲ្យចៅក្នុងមួយផែនដីនេះនរណាបួសក៏បួសចុះតាមិនជារំភើបញាប់ញ័រទេតែបើថាចៅតាបួសវិញតាអរជាងគេទាំងអស់ប្រាប់អញ្ចឹងគាត់ស្រឡាញ់ចៅគាត់ចឹងទៅក៏នាំទៅជួបព្រះអង្គជួបព្រះអង្គទៅប្រាប់ទូលទៅថាបបិទ្ធព្រះអង្គចៅព្រះអង្គសួរថាបាសៈមាន
ក្មេងពីណាមកហ្នឹងថាចៅខ្ញុំកណាហ្នឹងណាចៅកូនមួយណាមួយរត់តាមគ្នាទៅបាត់ហើយមិនទៅថាចៅចង់បួសអញ្ចឹងក៏ព្រះអង្គហៅភិក្ខុមួយអង្គដែរត្រត្រង់ខាងទូដងឲ្យមកបួសទៅបួសទៅរៀនធម៌រៀនអាចេះពីសំណាក់គ្រូឧបជាពិតបរិបត្តិធម៌ទៅរហូតដល់ទៅបានសម្រេចជាព្រះអរហន្តមហាបណ្ឌកៈហ្នឹងបានទៅជាព្រះអរហន្តណាបុណ្យរបស់លោកមកអញ្ចឹងបានថាពេលខ្លះក្មេងយើងមើលអត់ដឹងទេដឹងថាអនាគតនឹងយ៉ាងណាយ៉ាងណីយើងអត់ដឹងទេបានទៅជាព្រះអរហន្តទៅណាហើយក្រោយមកនឹកឃើញយើងមានសេចក្តីសុខដីសុខនៅក្នុងភ្នោះនេះដោយសេចក្តីស្ងប់ព្រោះអំណាចនៃវិបស្សនាអំណាចនៃឈានសមាបត្តិអញ្ចឹងនឹកឃើញដល់ទៅចលបន្តកៈព្រោះលោកមានសេចក្តីសុខស្ងប់នៅក្នុងឈានសុខមគ្គសុខផលសុខហើយដល់ទៅចលបន្តកៈហ្នឹងគិតម៉េចអញ្ចឹងក៏ទៅសំណាក់លោកសិទ្ធិដែលជាចិត្តាបានពោលថាបើលោកសិទ្ធិយល់ព្រមអាត្មាចង់សុំចលបន្តកៈនឹងទៅបួសបានមហាសិទ្ធិក៏ប្រាប់ទៅថាមានអីលោកម្ចាស់ឲ្យគេបួសចុះខ្ញុំកណាមិនទៅទុកធ្វើអីបានសិទ្ធិរៈនឹងក៏ឲ្យចលបន្តកៈនឹងទៅបួសទៅហើយតាំងនៅក្នុងសិល10សាមណេរណាណាបួសហើយបួសនឹងបួសរៀនមិនក៏រៀនមិនចាំអៀនអត់ចាំមកគៀតថា4ខែលោកតែងអត់ចាំញាតិញោមចាំអត់4ខែចាំបើហ្នឹងអីទេដល់បញ្ញាអន់មិនមកគៀតថា4បាទ32ម៉ាត់ហ្នឹងអាហ្នឹងមានប្របាអីលោកបង្រៀនថាចេបតុមាំងយថាកោកនុទាំងសុគន្ធាងបាតោសិយាផលមវីតកន្ធាងអង្គីរសង្បាសវិរោចមៀនាងតបន្តមាតិចៈមិវន្តលខេតិមកគេថានឹងប្រែថាផ្កាឈូកឈ្មោះកោកនតៈដែលមានក្លិនក៏អូបរិភពេលព្រឹកមានក្លិនមិនបានប្រះទៅយ៉ាងណាមិញអ្នកចូលមើលព្រះមានព្រះភិក្ខុមានរស្មីផ្សាយចេញអំពីព្រះអង្គរុងរឿងដូចជាព្រះអាទិត្យដែលរុងរឿងក្នុងកណ្ដាលពពកយ៉ាងនោះឯងមិនរៀនចឹង4ខែអត់ចាំដោយសារថាក្នុងសម័យកាលព្រះសម្មាសម្ពុទ្ធកស្សបៈហ្នឹងលោកពហុសោតចេះលោកចេះណាស់ប៉ិនតែមើងងាយគេអត់ចេះនឹងយិតញោមណាបើយើងរៀនចេះក៏មើលងាយគេពីពីស្អីក៏ប៉ុណ្ណឹងមិនចាំអីយ៉ាងណាក៏មិនសោះណាប៉ុណ្ណឹងខ្ញុំតិញបន្តិចក៏ចាំហើយណាក៏ខ្ជិលខ្ជិលចេះគិតថាប៉ុណ្ណឹងតិញចាំអន់នោះអន់អូនឹងមកណាដូចថាឲ្យគេអញ្ចឹងអាហ្នឹងមហាបញ្ញចលបញ្ញកៈអញ្ចឹងពីដើមលោកចេះដល់ឃើញគេរៀនមិនចាំទៅចំអកឡកលើយឲ្យសោចគេអីអញ្ចឹងអានឹងកម្មពីញាតិញោមប្រយ័ត្នយ៉ែងណា
ចឹងបានកម្មពៀនឹងឯងធ្វើឲ្យលោកនឹងរៀនមិនចេះអីសោះដែលអំណាចនៃបាបកម្មនឹង4ខែអត់ចាំមកគៀថាចឹងទៅមហាបណ្ឌកៈនឹកឃើញថាចលបណ្ឌកៈនឹងក៏យ៉ាប់ម្លេះមើលទៅជាបុគ្គលអភ័ព្វក្នុងសាសនានេះហើយរៀនអស់4ខែហើយមិនអាចរៀនគៀថាសំបីតែមួយបានហើយចឹងធ្វើម៉េចដើម្បីនឹងញ៉ាំងកិច្ចនៅក្នុងបព្វចិត្តនឹងឲ្យរីផតទៅម្ដេចកើតអញ្ចឹងណាហើយចុះឲ្យទៅស្ដឹកបដហើយទៅមិនបាច់អីនៅនឹងទេហើយចលបណ្ឌកៈនឹងអត់ចង់សឹកទេចង់សឹកទេព្រោះស្លាញ់ចង់បួសចឹងទៅក្នុងកាលនោះមហាបណ្ឌកៈនឹងលោកមាននីតិឋានៈរបស់លោកជាផតទេសកៈញោមស្គាល់ផតទេសកៈដែរណែនៃថាវត្តមួយនឹងត្រូវមានផតទេសកៈមួយដើម្បីចាត់ចែងផតអានឹងសំខាន់ណាស់ណាដូចថាគេមកមុនលោកអីយ៉ាងទៅមិនបាច់ចាំមុនព្រះអង្គទេគឺមុនតែផតទេសនឹងទៅគឺចាត់ចែងហើយម៉ានអង្គនឹងចឹងប៉ុន្តែមិនឡើងសួរសួរទេគឺសត្វតែសង់នឹងសោតសោតញាត់តែប៉ិសោតញាត់ទេយើងអាសោតញាត់មែនទេសោតញាត់ចឹងទៅតាំងលោកឲ្យទៅជាផតទេអតេនឹងស្រួលណាស់លោកចាត់ចែងទៅណាទៅណីស្រួលចាត់ចែងយ៉ាងហាន់ចាត់ចែងអីក្នុងវត្តវាអីហ្នឹងគឺផតទេនឹងហើយអញ្ចឹងថ្ងៃក្រោយវត្តយើងមានផតទេញាតិញោមទៅរកអង្គនឹងទៅណាណែចង់មុនលោកប្រមាណ100អង្គអីមុនទៅលោកចាត់ចែងឲ្យហើយក្នុងការនោះពេទ្យជីវកោមារភ័តកោមារផាច់គេហៅកោមារផាច់គាត់ចង់និមន្តភិក្ខុសង្ឃនិងព្រះសម្មាសម្ពុទ្ធនឹងជាប្រធានមុនឆានយ៉ាងទៅគាត់ក៏ទៅជួបមហាបណ្ឌកៈនឹងដល់ទៅជួបទៅសួរលោកលោកម្ចាស់ភិក្ខុមានប្រមាណអង្គដែរក្នុងវត្តយើងហ្នឹងបានលោកបានប្រាប់ទៅថា500អង្គអញ្ចឹង500អង្គហ្នឹងខ្ញុំកណាមុនទាំងអស់មួយលើដោយព្រះសម្មាសម្ពុទ្ធដើម្បីទទួលភិក្ខានៅក្នុងនិវេសរបស់ខ្ញុំអញ្ចឹងទៅបានបណ្ឌកៈមហាបណ្ឌកៈហ្នឹងថាព្រមប៉ុន្តែសុំដកមួយអង្គអងណាមកចលបណ្ឌកៈលោកអត់ចេះទេលោកមិនឆ្លៀសទេណាមិនឲ្យទៅទេចឹងទៅកំពុងឲ្យយែកអញ្ចឹងចលបណ្ឌកៈឯនោះលឺបងអត់ឲ្យទៅអញ្ចឹងអំចិត្តខ្ញុំមើលអំចិត្តស្ដោកថុជនអញ្ចឹងនឹកឃើញថាប្រយោជន៍អីទេសំបីតបងអាត្មាអញក៏ពេញចិត្តមិនរាប់អញចូលក្នុងប្រសងផងបងប្អូនរបស់អញអស់ក្តីស្រឡាញ់ក្នុងអញហើយអញ្ចឹងណាលោកឈប់ស្រឡាញ់អញហើយអញ្ចឹងប្រយោជន៍អីដែលបួសក្នុងសាសនានេះអញមិនសឹកទៅជាកុហកវិញធ្វើបន់ធ្វើទៀនអស់ជីវិតទៅក៏បានដែរអន់ចិត្តអញ្ចឹងបានស្អែកឡើងក្រោកពីព្រលឹមនឹកឃើញថាទៅសឹកមកព្រលឹមងើបឡើងចេញទៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពិចារណានៅសាទាំងឡាយណាមាននិស្ស័យនិងអត់និស្ស័យក៏ឃើញចលបណ្ឌកៈហ្នឹងឯង
ឃើញចឹងទៅព្រះអង្គក៏ចេញមកឈរមាត់ទ្វារកន្លែងចលបនកៈចេញណាឡើងទ្វារព្រះអង្គប្រថាប់ឈរនៅទីនោះចឹងទៅព្រះអង្គក៏ចង្ក្រមទៅវិញទៅមកទៅចិត្តផ្លូវចលបនកៈដែរទៅឃើញព្រះអង្គនេះព្រះអង្គចង្ក្រមទីនេះណោះងាយបានជួបព្រះអង្គព្រះអង្គក៏ចូលទៅស្វាគមន៍បានព្រះអង្គក៏ត្រាស់សួរនាលចលបន្តកៈអ្នកទៅណាស្មានឹងសួរអញ្ចឹងបានចលបន្តកៈនឹងក្រាបទូលព្រះអង្គព្រះអង្គឲ្យបងប្រុសរបស់ខ្ញុំព្រះអង្គដេញខ្ញុំព្រះអង្គចេញហើយដែលហេតុថាខ្ញុំព្រះអង្គនឹងជាមនុស្សល្ងង់អញ្ចឹងខ្ញុំព្រះអង្គមានតែទៅសឹកអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលចលបន្តកៈការបួសក្នុងសំណាក់របស់តថាគតនេះអ្នកត្រូវបងប្រុសអោសចេញទៅព្រោះហេតុអ្វីសួរយ៉ាងហេតុអីបានមកបួសហើយទៅបងប្រុសរបស់អ្នកនឹងដេញចេញទៅវិញអោសទៅវិញអញ្ចឹងហើយបើអោសចេញដេញចេញទៅវិញអញ្ចឹងមិនក៏មិនទៅរកតថាគតអង្គបើកភ្លើងខៀវអញ្ចឹងហើយមិនក៏មិនទៅរកតថាគតមកមកនេះមកទៅជាមួយតថាគតនាំទៅកន្លែងព្រះអង្គទៅទៅអង្គុយមុខគាត់ព្រះអង្គប្រកបគាត់របស់ព្រះអង្គណាទៅអង្គុយនឹងទៅក៏អង្គុយបែបមុខតកើតថ្ងៃទើបរះមកព្រះអង្គក៏ហុចកណាត់មួយកណាត់សមួយឲ្យទៅព្រះអង្គនិមិត្តជីវមកវិចេញកណាត់នឹងទៅយ៉ាងហុចឲ្យទៅឲ្យបានពោលណាចលបនកៈអ្នកអរិកសៃនេះណាកណាត់នេះហើយពោថារជោហរណังរជោហរណังអែលចឹងទៅណាមែនហ្នឹងចឹងទៅក៏អង្អែលតាមព្រះអង្គបរិកម្មចឹងទៅរជោហរណังរជោហរណังមិនទិញតែឯងចឹងទៅចឹងទៅព្រះអង្គក៏យាងទៅកាន់និវេសរបស់ពេជីវកុមារផតនៅតែចលបន្តកៈនឹងអត់ទៅណាគេនៅរជោហរណังតឯងហ្នឹងតែរជោហរណังរជោហរណังបរិកម្មយូរទៅយូរទៅវាទៅជាលែងសដូចមុនវាទៅជាក្អែក្អែបាននឹកឃើញអោណោះណាសម្ពុតមាញ់នឹងបោសុទ្ធស្អាតល្អតែព្រោះអាស្រ័យអត្តភាពនេះទើបបានជាលះបង់នៅភាពល្អបរិសុទ្ធបែរមកជាសៅមកយ៉ាងនេះយ៉ាងនេះឯងណោះសង្ខារទាំងឡាយមិនទៀងណោះមិនទៀងសោះគួរឲ្យខ្ពើមរអើមក៏ទីបាសនាហ្នឹងចម្រើនឡើងចម្រើនទៅក៏ឃើញទៅអនិច្ចានុបាសនាមិនទៀងមានការអស់ទៅសូន្យទៅជាធម្មតាចាណាអញ្ចឹងក្នុងការនោះព្រះអង្គគង់នៅអីកន្លែងជីវកោមារផាច់ទេដល់ដឹងដំណឹងព្រះអង្គជ្រាបថាឥឡូវនេះចលបន្តកៈចូលកាន់វិបស្សនាហើយអញ្ចឹងព្រះអង្គក៏បញ្ចេញព្រះឱភាសមកដូចជាព្រះអង្គនៅទីមុខចលបន្តកៈអញ្ចឹងហើយក៏ព្រះអង្គទ្រង់ត្រាស់ទ្រង់ត្រាស់ចំពោះចលបន្តកៈនឹងថាក្អែលនឹងទូលីនឹងវាមិនល្អហើយវាសៅមកហើយរូបកាយនឹងក៏វាសៅមកដែរវាមិនទៀងទេណែអ្នកក៏បីពិចារណាទៅមួយកម្រិតទៀតថាទូលីគឺរាគៈឯណោះដែលគួរនាំចេញ
ក្អែកយើងហ្នឹងវាមិនល្អហើយរូបកាយហ្នឹងវាមិនល្អហើយវាជាគ្រឿងសៅមកប៉ុន្តែអាគ្រឿងសៅមកជាងនោះទៅទៀតគឺរាគៈទោសៈនិងមោហៈបានព្រះអង្គសម្ដែងរាគោរជោនចបណៈរេណោវជតេរាកសេតាំងអធិវចនាងរជោតេអង្គសម្ដែងអេតាំងរកាំងវបច្ចហិតវាបណ្ឌិតាវិហរន្តេតេវិកតរជ្ជសសាសនេអង្គដែលថារាគៈធូលីគឺរាគៈមិនសម្ដៅយកដល់ទៅលំអងទេអាគ្រឿងសៅមកក្អែហ្នឹងមិនជារឿងដែលយើងត្រូវគិតណាស់ណាទេប៉ុន្តែឯណោរាគៈឯណោដែលជាធូលីពាក្យថាធូលីក្នុងទីនោះឈ្មោះថារាគៈបណ្ឌិតទាំងនោះរមែងលះបង់នៅធូលីនោះហើយសម្រេចសម្រានៅក្នុងសាសនាដែលប្រសិទ្ធៈធូលីនេះថាជាយាមដករាគៈកំចាត់បោនៅរាគៈដែលជាគ្រឿងសៅមងរបស់ចិត្តហើយបានព្រះអង្គសម្ដែងទៀតថាធូលីគឺទោសៈមិនមែនសម្ដៅទៅលើញើសក្អែលំអងនឹងទេពាក្យថាធូលីនោះឯងគឺជាឈ្មោះនៃទោសៈណាធូលីរបស់ចិត្តហ្នឹងគឺជាទោសៈបណ្ឌិតទាំងនោះរមែងលះបង់នៅធូលីនោះហើយសម្រេចសម្រាននៅក្នុងសាសនាដែលប្រសិទ្ធៈនៅធូលីបានព្រះអង្គសម្ដែងទៀតថាមោហៈណាមោហៈធូលីគឺមោហៈមិនមែនសម្ដៅយកលំអងញើសក្អែលនឹងទេពាក្យថាធូលីនោះជាឈ្មោះនៃមោហៈបណ្ឌិតទាំងនោះរមែងលះបង់នៅធូលីនោះហើយសម្រេចសម្រាននៅក្នុងសាសនាដែលប្រសិទ្ធៈនៅធូលីគឺដែលយើងត្រូវកំចាត់បង់ត្រូវលះបង់នោះគឺធូលីគឺរាគៈទោសៈមោហៈញើសក្អែលធម្មតាវាជាគ្រឿងសៅហ្មងរូបកាយនឹងមិនទៀងមែនពិតប៉ុន្តែក្អែលញើសនោះឯងគឺជាគ្រឿងសៅហ្មងរបស់កាយចំណែកខាងរាគៈទោសៈមោហៈគឺជាធូលីរបស់ចិត្តហ្នឹងព្រះអង្គសម្ដែងប៉ុណ្ណឹងទៅចប់ទៅសាមញ្ញព្រះចលបន្តកៈបានសម្រាប់ជាព្រះអរហន្តមួយលើដោយបតិសង្គតិព្រមទាំងបត្រៃបិដកនឹងក៏មកប្រកបដល់ចលបន្តកៈនោះលោកចេះណាដែលសាថាពីជាតិមុនពីជាតិមុនហ្នឹងលោកជាបរិជាណាយើងធ្លាប់ជាបរិជាគ្រប់តែគ្នានឹងឯងកាលពីជាតិមុនហ្នឹងលោកជាបរិជាកំពុងតែប្រតិសន្នគរប្រតិសន្នគរអញ្ចឹងទៅអញ្ចឹងទៅពេលមួយហ្នឹងវាញើសហូរតាមថ្ងាសមកណាស្រាប់ញើសអីអញ្ចឹងទៅក៏យកសំពត់ស្អាតមកជូតតែជូតទៅក៏មើលសំពត់ហ្នឹងវាទៅជារបស់សៅមងឃើញសៅមងទៅលោកក៏ពិចារណានៅអនិច្ចាអនិច្ចសញ្ញាណាការពិចារណាអំពីសភាពមន្តាដែលប្រកបចំពោះលោកជាទីមិត្តមកប្រកបចំពោះលោកថាវាមានសភាពមន្តាណាមិញនឹងស្អាតល្អតែប្រែប្រួលព្រោះអាស្រ័យរូបកាយនេះឯងនឹងនិស័យលោកពីមុនមកធ្លាប់ពិចារណាប៉ុណ្ណឹង
ទើបបានមកឥឡូវហ្នឹងព្រះអង្គបកុលនៅសម្ពុទ្ធជូតក្អែជូតញើសនឹងឲ្យលោកពិចារណាទៅរជោហរណង្គរជោហរណង្គទៅឧបនិស្ស័យនឹងអពីមុនមកឥឡូវហ្នឹងវាដូចជាបន្ថែមកាន់តែភ្លឺច្បាស់ណាទើបលោកបានទទួលនៅធម៌ដ៏ប្រសើរនឹងឯងណាលោកអាស្រ័យការពិចារណាពីជាតិមុនហ្នឹងលោកពិចារណាថាអោណសង្ខារទាំងឡាយមិនទៀងណោះណាគឺលោកបានអាស្រ័យនឹងឧបនិស្ស័យនោះទើបលោកបានសម្រេចនៅព្រះអរហន្តនឹងឯងបរិច័យលោកសំមកយូរហើយសម្បីក្នុងសម័យព្រះសម្មាសម្ពុទ្ធកាសបៈក៏លោកធ្លាប់បួសអ្នកធ្លាប់រៀនចឹងទៅចេះដឹងធម៌អាណាក្រោយមកទុបីជាមានការភ្លៀងផ្លត់អីយ៉ាងណាប៉ុន្តែឧបនិស្ស័យរបស់លោកនឹងអត់ទៅចោលលោកទេនៅតែមករោគលោកទៅដែរនឹងអញ្ចឹងទៅក្នុងការនោះជីវកោមារពតណាគាត់ក៏រៀបចំប្រគេនៅចង្ហាន់ថ្វាយចំពោះព្រះសម្មាសម្ពុទ្ធមានវិខុសង្ឃណាក្នុងការនោះគាត់លើកចង្ហាន់មកប្រគេនព្រះអង្គបិទបាទអត់ទទួលអញ្ចឹងទៅព្រះអង្គក៏ត្រាស់ថានៅក្នុងវត្តមានភិក្ខុសង្ឃនៅក្នុងវត្តហ្នឹងមានភិក្ខុអញ្ចឹងឲ្យទៅនិមន្តទៀតមកណាពេលជីវៈហ្នឹងក៏ដឹងព្រះអង្គប្រាប់ទៅថាមនីជីវៈនៅក្នុងវត្តហ្នឹងមានភិក្ខុទៀតពេលជីវៈហ្នឹងក៏បានបញ្ជូនមនុស្សឲ្យទៅប្រាប់ទៅថាអ្នកហ្នឹងទៅវត្តទៅនិមន្តលោកមកណាចឹងទៅក៏ទៅឃើញបងហ្នឹងថាអត់មានទេអត់មានភិក្ខុនៅនឹងទេហើយលោកនៅឃើញថាបងប្រុសរបស់អញហ្នឹងថាអត់មានណាអត់មានចឹងទៅលោកនិមិត្តដល់មានភិក្ខុ1000ណាភិក្ខុ1000អង្គនៅក្នុងនឹងណាអង្គខ្លះទៅកំពុងតែហិងក្រមទៅអង្គខ្លះកំពុងតែជាលក់ជីវោបោជីវោអង្គខ្លះកំពុងតែសមាធិផ្សេងផ្សេងហ្នឹងទៅដល់ទៅឃើញច្រើនអញ្ចឹងក៏ត្រឡប់មកវិញណាត្រឡប់មកឃើញសត្វតាលោកមិនមែនមួយអង្គណា1000អង្គបានជាប្រធេរៈពូលនៅក្នុងថេរគាថាលោកពូលខ្លួនឯងណាសហសក្ខតុងអត្តានង្នមិនិតវាអ្នកបន្តកោនិស័យតិអំពវនេរាមេយាវកាលាបវេតនាងបន្តកៈភិក្ខុនិមិត្តខ្លួនជា1000ហើយអង្គុយក្នុងអំពវ័នជាទីរីករាយដរាបដល់ការប្រាប់នៅផតកាណាទៅបានពោលខ្លួនឯងណានៅក្នុងថេរគាថាក្នុងការនងព្រមៀនប្រភិយក៏ត្រាស់នឹងបរោះនោះថាអ្នកចូលទៅកាន់វិហារទៅទៅសួរមើលភិក្ខុអង្គណាឈ្មោះបន្តកៈដែលភិក្ខុហ្នឹងដល់អ្នកបំរើហ្នឹងក៏ទៅសួរលោកម្ចាស់អង្គណាព្រនាមផាន់បន្តកៈនោះទាំងទៅ1000អង្គថាទាំងអស់អាត្មាបន្តកៈនោះអាត្មាបន្តកៈដែរទៅទៀតនោះអាត្មាបន្តកៈដែរ1000អង្គទៅហឹងពេញវត្តណា
ចឹងទៅក៏មកទូលព្រះអង្គថាអត់ទេអ្នកណាអង្គណាក៏បានតកៈដែរព្រះអង្គថាឥឡូវចាប់ដៃអង្គណាដែលលោកពូលមុនគេថាអាត្មាបានតកៈនឹងចឹងទៅក៏ទៅចាប់ទៅព្រោះលោកម្ចាស់អង្គណាបានតកៈអាត្មាបានតកៈចាប់វត្តណាជាប់ទៅប្រមាណអង្គទៀតនោះក៏អស់ទៅលោកនិមិត្តទេណានឹងបានទៅនិមន្តលោកទៅព្រះសម្មាសម្ពុទ្ធក៏ទទួលផតឲ្យអនុមោទនីឲ្យចលបន្តកៈនឹងអនុមោទនីនឹងឲ្យក្នុងការនោះប្រធារៈនឹងក៏បានអនុមោទនីដោយព្រះថេរវាចាដូចជាសិហបន្លើនៅសិហនិតអញ្ចឹងអានាញាងបីដកទាំងបីនឹងឲ្យកំរើព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ក្រោកចាកអាសនៈមានភិក្ខុសង្ឃជាបរិវារណាយាងទៅកានវិហារការដែលភិក្ខុទាំងឡាយសម្ដែងវត្តហើយក៏ទ្រង់ក្រោកចាកអាសនៈហើយក៏ព្រះអង្គទ្រង់ចូលទៅកាន់ព្រះកន្ធកតទៅកាន់ព្រះកន្ធកតបានមកនឹងចូលទៅក្នុងកុដិនឹងព្រះអង្គតែងតែបង្រៀនធម៌ដល់ភិក្ខុទាំងឡាយអង្គណាដែលចង់រៀនកម្មដ្ឋានពីព្រះអង្គតែព្រះអង្គរៀនហើយព្រះអង្គក៏ចូលទៅក្នុងប្រកណ្ណកុដិតែងក្រោយមកពេលល្ងាចឡើងល្ងាចរសៀលជ្រាលជ្រែល្ងាចទៅភិក្ខុទាំងឡាយក៏ប្រជុំគ្នាជុំគ្នាសន្តានាប្រពរឿងគុណរបស់ព្រះមានព្រះភាថាណេអវសោទាំងឡាយមហាបន្តកៈអត់ដឹងអធិស្រ័យរបស់ប្អូនដែលជាចលបន្តកៈហ្នឹងមិនអាចឲ្យលោករៀនបានសូម្បីតែមកគិតថាអស់4ខែមកពីលោកអត់ដឹងណោះណែហើយរហូតដល់ទៅអោលោកចេញអំពីព្រះវិហារដោយពោលថាចលបន្តកៈនឹងជាបកុលងងខ្លៅប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គអាចប្រទាននៅអរហត្តផលដល់ចលបន្តកៈបានណោះថែមទាំងលោកបាននៅបដិសម្ពទាមួយអន្លើដោយការចេះចាំនៅបត្រៃបិដកទៀតផងអានឹងចឹងទៅក៏នឹកឃើញសភាពអស្ចារ្យរបស់ព្រះអង្គក្នុងការនងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបរឿងដែលវិខោទាំងឡាយសន្តានាគ្នាក្នុងសាលាធម្មសភាអញ្ចឹងទៅក៏អង្គក៏ទ្រង់ត្រេះរិះថាថ្ងៃនេះតថាគតគួរនឹងទ្រង់ក្រោកចាកអាសនៈស្លៀកបង់សម្ពុទ្ធ2ជាន់មានពណ៌ក្រហមចងវត្តពុនចង្កេះដូចជាផ្លេកបន្ទោទ្រង់ដណ្ដប់នៅព្រះសកុតចៃវរដោយគ្នានឹងសម្ពុទ្ធកំពលកហមព្រះអង្គក៏យាងចេញពីប្រកណ្ណកតទៅកាន់រោងធម្មសភានោះឯងណាព្រះអង្គយាងទៅពុទ្ធដំណើរដូចជាដំរីចុះព្រេងឬក៏ដូចជារាជសីកំពុងតែធ្វើដំណើរឬដូចជាព្រះអង្គពុទ្ធលីលាណាពុទ្ធលីលាដំណើរចេញទៅនឹងត្រង់ឡើងកាន់លើពុទ្ធាសនៈដ៏ប្រសើរណាគង់លើ
អាសនៈដែលគេក្រាលថ្វាយកណ្ដាលភិក្ខុសង្ឃទាំងឡាយហើយក៏បញ្ចេញនៅព្រះរស្មីទាំង6ពណ៌ណាភ្លឺល្អល្អះត្រចះត្រចង់ណាត្រង់ញាំងនៅសមុទ្រឲ្យរញ្ជួយក្នុងការដែលព្រះអាទិត្យបញ្ចេញរស្មីដល់ស្រទន់លើភ្នំយុគន្ធរណាគេដូចជាធ្វើឲ្យភិក្ខុទាំងឡាយនឹងញាប់ញ័រដូចជាសមុទ្ររញ្ជួយដូច្នោះភិក្ខុទាំងឡាយក៏នៅស្ងៀមណានៅស្ងៀមមកឈឹងកំរើកដោយដៃដោយជើងក៏មិនមានក្អកក្រហេមស្អាយ៉ាងម៉េចក៏មិនមានឲ្យស្ងាត់ឈឹងព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គទតមើលនៅបរិស័ទប្រកបដោយចិត្តមេត្តាដ៏ទន់ភ្លន់ទៅរកព្រះអង្គទ្រង់ត្រេះរិះថាបរិស័ទនេះល្អពន់ពេកណាស់ណាការខ្នឹះខ្នងដោយដៃដោយជើងឬក៏សំលេងក្អកកណ្ដាស់អីជាដើមរបស់ភិក្ខុសូម្បីតែមួយអង្គក៏មិនមានភិក្ខុទាំងឡាយនេះគោរពតថាគតក្រៃលែងណាស់ដោយអំណាចនៃដៃជះរបស់តថាគតនេះឯងបើតថាគតមិននិយាយរកភិក្ខុនេះអស់មកកាប់បើសិនបើតថាគតមិននិយាយរកអស់មកកាប់ភិក្ខុទាំងនោះក៏មិនបញ្ចេញវាចាអស់មកកាប់ដែរថាព្រះអង្គយាងមកពុបស្ងាត់ឲ្យឈឹងដល់ឈឹងអញ្ចឹងទៅព្រះអង្គក៏ផ្ដើមពោលណាពោលព្រះអង្គក៏ពោលមុនត្រឹមត្រាស់សួរហៅភិក្ខុទាំងឡាយតែព្រះវាចារបស់ព្រះអង្គមានសំឡេងសូរសៀងដូចជាសំឡេងព្រំពីរស់ណាស់អ្នកដែលបានស្ដាប់សំឡេងព្រះអង្គនឹងដឹងសម័យប្រមាណជាតិទេពីរស់ណាស់សំឡេងព្រះអង្គពីរស់ក្រអាងក្រអៅសំឡេងមូលល្អប្រកបដោយលក្ខណៈដូចជាសំឡេងព្រំនោះឯងព្រះអង្គក៏បានពោលថាមនាលភិក្ខុទាំងឡាយអំបញ្ញមិញនេះពួកអ្នកទាំងឡាយប្រជុំគ្នាដោយរឿងអ្វីរឿងអ្វីដែលពួកអ្នកទាំងឡាយនិយាយក្នុងអន្តរាគថាណាថាក្នុងចន្លោះដែលតថាគតមកហ្នឹងអ្នកទាំងឡាយហ្នឹងនិយាយពីអីបានភិក្ខុទាំងឡាយហ្នឹងក៏ក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយអង្គុយក្នុងទីនេះមិនបានពោលនៅទេរិឆានកថាជាវាចាឥតប្រយោជន៍នោះទេតែថាអង្គុយពិពណ៌នាអំពីគុណរបស់ព្រះអង្គតែប៉ុណ្ណោះរឿងរ៉ាវរបស់ចលបណ្ឌកៈនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដាប់ដូច្នោះហើយព្រះអង្គក៏បានត្រាស់ទ្រង់បានត្រាស់ចំពោះភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយចលបណ្ឌកៈអាស្រ័យតថាគតសម្រាប់នៅភាពជាធំក្នុងធម៌ទាំងឡាយតែក្នុងការឥឡូវនេះប៉ុណ្ណេះក៏ទេសំបីតែក្នុងការមុនសំបីតែក្នុងការមុនចលបណ្ឌកៈនេះអាស្រ័យតថាគតហើយបាននៅទ្រព្យសម្បត្តិដ៏ប្រសើរបាននៅទ្រព្យសម្បត្តិដ៏ច្រើនផងដែរណាព្រះអង្គពរនីអញ្ចឹងដែលសាថាភិក្ខុទាំងឡាយនឹងថាចលបណ្ឌកៈនឹងអាស្រ័យព្រះអង្គទើបបានសម្រេចនៅមគ្គផលតែព្រះអង្គត្រាស់ថាក្នុងការមុនក៏ដូច្នោះដែរដែលអាស្រ័យតថាគតនោះការដែលភិក្ខុទាំងឡាយអរតនីព្រះអង្គក៏ទ្រង់ត្រាស់សម្ដែង
នៅអតីតនិទានរឿងក្នុងការដែលកន្លងទៅដែលយើងមិនដឹងនោះដោយអំណាចនៃជាតិដែលបិទបាំងព្រះអង្គទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយក្នុងអតីតកាលព្រះបាទព្រហ្មទត្តណាព្រះបាទព្រហ្មទត្តសោតិសម្បត្តិនៅក្នុងក្រុងពរិណសីនៅក្នុងដែនកាសីព្រះពោធិសត្វនៃយើងបដិសន្ធិក្នុងត្រកូលរបស់សេដ្ឋីពេញវ័យឡើងក៏បានតំណែងជាសេដ្ឋីមានឈ្មោះថាចលកសេដ្ឋីណាចលកសេដ្ឋីចលកសេដ្ឋីនឹងគាត់ជាបណ្ឌិតឆ្លៀសវ័យមានបញ្ញាប្រសើរជាអ្នកដតីណាណាឆ្លៀសក្នុងការមើលនៅនិមិត្តទាំងពួងបកែមើលនិមិត្តមើលមនុស្សមើលអីយ៉ាងដែរថ្ងៃមួយនឹងគាត់ទៅគាត់ពរិជាទៅទៅធ្វើដំណើរទៅតាមផ្លូវទៅក៏ឃើញកដលងាប់មួយកដោណាដោនឹងងាប់ក្នុងផ្លូវយ៉ាងទៅគាត់គុណគូអ្នកខត្រឹកក្នុងពេលហ្នឹងគាត់ចេះទុះទាយដែរណាគុណគូមើលទៅអ្នកខត្រឹកពេលនេះទៅក៏បានពោលពាក្យថាកុលបុត្រដែលមានភ្នែកគឺបញ្ញាអ្នកណាដែលមានភ្នែកគឺបញ្ញាអាចយកកណ្ដោនេះយកកណ្ដោនឹងទៅធ្វើការចិញ្ចឹមជីវិតចិញ្ចឹមបុត្រភរិយាបានកណ្ដោងាប់មួយនឹងអាចយកទៅចិញ្ចឹមជីវិតបានអាចចិញ្ចឹមបានប្រកបកិច្ចការងារសពសារពើទៅបានហ្នឹងគាត់ក៏ឃើញនិមិត្តអញ្ចឹងណាហើយមែនកដោផ្សេងពីនឹងទៀតទេយើងយកកដោទៅលក់នឹងដឹងណាទៅទិញទេមិនដឹងណាចឹងគាត់គុណគូទៅដឹងថាកដោហ្នឹងណាយកទៅគឺមានលៀបធំចូលមកហ่ะទាំងទៅក៏ក្នុងការនោះបរោះម្នាក់ហ្នឹងគាត់ក្រលំបាកក្រឈ្មោះថាទុក្កតៈទុក្កតៈបរោះគាត់ឈ្មោះថាចូលន្តេវាសកៈណាចូលន្តេវាសកៈណាចូលៈនិងអន្តេវាសកណាកូនសះតូចណាឈ្មោះគាត់អញ្ចឹងគាត់បានស្ដាប់ឮពាក្យសិទ្ធិគាត់និយាយអញ្ចឹងនិយាយថាអ្នកណាយកកដោនេះទៅចិញ្ចឹមជីវិតយកទៅអាចចិញ្ចឹមជីវិតបានហើយមកជីវិតហ្នឹងចឹងក៏គិតថាធម្មតាសិទ្ធិគាត់មានបញ្ញាវៀងវៃលើគេអញ្ចឹងគាត់ពោពាក្យណាប្រកបជាត្រឹមត្រូវហើយអញ្ចឹងទៅក៏គាត់ទៅយកកដោនឹងទៅផ្សារយកកាន់ទឹកលឹកទៅតិចណោកតិចណោកហ្នឹងទៅទៅក៏ទៅលក់ទៅមានម្នាក់ហ្នឹងគាត់មានឆ្មាអញ្ចឹងចង់តិចឲ្យឆ្មាគាត់លេងអញ្ចឹងទៅក៏បានលុយមកមកការកណៈមកការកណៈហ្នឹងគឺតិចនេះទៅបើគិតទៅមកការកណៈហ្នឹងតិចមែនតើហើយជា1000 2000ដល់ផង1000 2000ខ្មែរយើង500 1000អីហ្នឹងឯងខ្ទង់ប៉ុណ្ណឹងអញ្ចឹងទៅគាត់កាត់បានលុយហ្នឹងកដោហ្នឹងគេឲ្យតម្លៃប៉ុណ្ណឹងមកក៏បានយកលុយហ្នឹងទៅទិញទឹកអំពៅទិញទឹកបើទៅហើយមានឆ្នាំងមួយផងដងទឹកទៅដល់អញ្ចឹងគាត់
បានទឹកអំពៅទៅគាត់ធ្វើដំណើរទៅតែគាត់បានទឹកអំពៅនឹងទៅយកទៅឲ្យអ្នកលក់ផ្កាណាអ្នកលក់ផ្កាគេមកអញ្ចឹងទៅគាត់ឲ្យទឹកអំពៅនឹងទៅអ្នកលក់ផ្កាហ្នឹងក៏គេឲ្យផ្កាអ្នកតិចអ្នកតិចអញ្ចឹងដែរបានផ្កាហ្នឹងម្នាក់ក្តាប់ម្នាក់ក្តាប់ឲ្យទៅក្រោយមកគាត់យកផ្កាហ្នឹងទៅដូរទឹកអំពៅទៀតបានទឹកអំពៅផងបានទឹកមកក្អមមកទៀតហើយគាត់យកទៅកន្លែងគេបេះផ្កាហ្នឹងទៀតតាមដែរបានទឹកផងទឹកអំពៅផងទឹកសាបមកក្អមហ្នឹងទៀតទៅគេចេះតែឆ្លាញ់ចូលចិត្តគាត់ចឹងទៅញើញយចឹងទៅបានលុយពីគេគេអ្នកលក់ផ្កានឹងចេះតែឲ្យផ្កាមកគាត់យកទៅលក់ទៅផ្សំយកផ្សំឡើងប្រហែលថ្ងៃហ្នឹងបាន8កហាបណៈ8កហាបណៈហ្នឹងច្រើនណាស់8កហាបណៈហ្នឹងច្រើនច្រើនណាស់តប20ម៉ឺនហើយណាស់នៃការរបស់គាត់គាត់បាន8កហាបណៈណាស់តោះទៅគាត់បាន8កហាបណៈទៅគាត់មានគំនិតមានគំនិតកាន់តែច្រើនឡើងច្រើនឡើងអាចផ្សាយផ្សំលុយកាក់ដែលគាត់បានខំរកមកពីអ្នកលក់ផ្កាអ្នកបេះផ្កានឹងឯងណាស្រាប់តែក្នុងការនោះញាតិញោមចៃដន្យមិនដឹងថាបន់គាត់ដែរណាណាគំនិតគួបផ្សំនឹងបន់អឺមានតែកំណត់ខ្វះបន់តើរួចទេញញខ្វះអីអ្នកមានកំណត់ទ្រមកណោក៏ប៉ុន្តែខ្វះបន់តើរួចអត់អត់ទេអញ្ចឹងវាវាផ្សំជាមួយនឹងបន់ជាមួយនឹងកំណត់គាត់ផងនៅថ្ងៃនោះខ្យល់ភ្លៀងខ្លាំងតែភ្លៀងខ្លាំងអញ្ចឹងទៅក្នុងរាជវាំងហ្នឹងអាដើមឈើមោលមោមប្រងដួលនោះដួលណានៃបាក់មែកបាក់អីមកងាប់ផងរស់ផងនឹងអញ្ចឹងទៅអ្នកយាមនៅក្នុងឧសៀននឹងក៏មិនដឹងថាយកទៅណាបូដើមឈើបាក់អស់លេងអញ្ចឹងទៅមិនច្រើនប្រមាណទេក៏ប៉ុន្តែវាងែងជាងាងពេញទៅឧសៀននឹងអញ្ចឹងក៏ក៏ទៅកាន់ព្រះឧសៀននឹងក៏ឃើញអញ្ចឹងក៏បាននិយាយថាបើសិនបើលោកអនុញ្ញាតខ្ញុំអាចធ្វើឲ្យស្លឹកឈើហើយនឹងឈើនៅទីនេះខ្ញុំអាចអញ្ជូនចេញបានហើយតើឲ្យខ្ញុំអញ្ជូនមកខ្ញុំអញ្ជូនចេញឲ្យខ្ញុំមកខ្ញុំយកទៅអញ្ចឹងថាយកទៅយើងមិនដឹងទុកធ្វើអីផងបោះដួលទៅហើយអញ្ចឹងក៏អញ្ជូនទៅគាត់ក៏ថាអញ្ចឹងអីទេក៏គាត់បញ្ញាបញ្ញាទៅទៅរកកន្លែងក្មេងក្មេងលេងហ៎បែកមែកលេងអញ្ចឹងទៅគាត់ឲ្យទឹកអំពៅអ្នកមកថងអ្នកមកថងអីអញ្ចឹងណាកាលនោះមិនដឹងថងដឹងកែវគាត់ហៅក្មេងៗមកឲ្យផឹកទឹកពៅអញ្ចឹងទៅហើយក្មេងៗហ្នឹងជួយអញ្ជូនស្លឹកឈើហើយនឹងដើមឈើមែកឈើដែលវាដួលនឹងឯងអញ្ជូនមកសន្ទុះអស់លេងក្មេងៗវាសប្បាយផងអូឈើហើយរត់លេងពេញទៅនឹងឯងនិយាយពីក្នុងការនោះពួកស្មូនឆ្នាំងហ្នឹងកំពុងតដើររអស់ផងខ្វះអស់ដល់តែខ្វះអស់យ៉ាងទៅក៏
គឺប្រទេសពើបនឹងអស់របស់គាត់នេះគាត់យកទៅទម្រាបនៅក្លោងទ្វារនគរហ្នឹងឯងអញ្ចឹងទៅក៏សុំទិញទៅបានលក់ដើមឈើមែកឈើហ្នឹងឯងបានប្រមាណជា16កហបណៈណាឡើងបាន16កហបណៈហើយគាត់ក៏បានមានភាជនៈហ្នឹង5ទៀតក្អមដីហ្នឹងបាន5ឆ្នាំទៀតយកមកហើយគាត់លក់ឈើលក់មួយថ្ងៃដែលគេរត់ទិញហ្នឹងបាន16កហបណៈហើយក្រោយមកគាត់លក់ប្រហើយទៅបានប្រមាណជា24កហបណៈថ្ងៃតមកទៀតទៅអញ្ចឹងទៅក៏គាត់មានទុនណាមានទុនបាន24កហបណៈហើយគាត់ក៏តម្កល់ក្អមនៅនឹងក្បែរទ្វារនគរហ្នឹងដងទឹកដាក់ក្អមហ្នឹងសម្រាប់ឲ្យសម្រាប់ជួយពួកអ្នករែកស្មៅអត់យកលុយទេគាត់ក្អមប្រមាណក្អមគាត់ហ្នឹងគាត់ថាពួកអ្នករែកស្មៅពួកអ្នកកាប់អុសអីណាធ្វើដំណើរតាមហ្នឹងបរិភោគទឹកគាត់ហ្នឹងទៅគាត់ចែកជូនអត់គិតប្រាក់គិតអីទេហ្នឹងហើយអ្នកច្រូតស្មៅអីហ្នឹងគាត់ថាអ្នកឯងឲ្យទឹកខ្ញុំអញ្ចឹងសម្លាញ់ឲ្យខ្ញុំបានអីឲ្យអ្នកអញ្ចឹងទៅឲ្យអ្នកវិញតែអីចាំថ្ងៃណាខ្ញុំត្រូវការខ្ញុំប្រាប់អញ្ចឹងណាអញ្ចឹងទៅគាត់ក៏ចេះតែរាប់អានគេឯងច្រើនអញ្ចឹងទៅរាប់អាននេះនោះអីរហូតដល់មានភាពស្និទ្ធស្នាលជាមួយនឹងអ្នកធ្វើការនៅខាងកំពង់ផែផងនៅខាងកន្លែងគេដឹកជូនផងផ្លូវគោកក៏គាត់ស្គាល់ទាំងខាងផ្លូវទឹកក៏គាត់ស្គាល់គេរាប់អានគេអញ្ចឹងណាអញ្ចឹងទៅអ្នកធ្វើការនៅទីនោះយកស្រឡាញ់គាត់អញ្ចឹងទៅមានពេលមួយនោះគេប្រាប់គាត់អ្នកធ្វើការខាងដឹកជូនផ្លូវគោកណាខាងអីសួងអីដឹកផ្លូវគោកអាសាធារណការហ្នឹងគាត់ស្គាល់គេអញ្ចឹងទៅហើយអញ្ចឹងទៅក៏គេប្រាប់ថានេះតុកតាស្អែកហ្នឹងមានតំណែងមកហើយគេប្រាប់យ៉ាងណាគេថាស្អែកហ្នឹងមានឈ្មោះសេះហ្នឹងមក500ហើយ500អាទេសគេមកកណ្ដកោយើងហ្នឹងអញ្ចឹងទៅទុក្ខតៈហ្នឹងក៏បានស្ដាប់ចឹងគេប្រាប់អញ្ចឹងទៅក៏បានពោលក៏ទៅប្រាប់អ្នករែកស្មៅថាអូយបងបងអ្នកដឹកស្មៅរែកស្មៅហ្នឹងឲ្យខ្ញុំសុំស្មៅអ្នកក្រាបមកអញ្ចឹងណាគេស្រឡាញ់អ្នកដឹកស្មៅហ្នឹង500អ្នកឲ្យម្នាក់មកបាច់ប្រមាណបាច់ទៅ500បាច់ហើយក៏ប្រាប់អ្នកលក់ស្មៅថាបងស្អែកហ្នឹងបងឯងចាំខ្ញុំលក់ហើយសុំបងឯងលក់តាមក្រោយណាសុំទីផ្សារបានមុនទៀតណាអញ្ចឹងអាណិតគាត់ហ្នឹងគាត់ទៅថាចរិតហ្នឹងល្អផងសុភាពរៀបសារហើយគ្នាក៏អត់ផងឲ្យគេលក់មួយថ្ងៃទៅថ្ងៃចំឲ្យគេឈ្មោះមកហើយនោះមានដឹងថាឈ្មោះមកណាធ្លាប់លក់ធម្មតាដាច់ខ្លះយ៉ាងចឹងដល់ទុក្ខតៈថាសុំមួយថ្ងៃស្អែកនឹងខ្ញុំលក់ចឹងទៅមានអីគេសេះមកពឹបខ្វះអត់មានណាអត់មានស្មៅអីលក់ឃើញតែទុក្ខតៈលក់មួយទុក្ខតៈឡើងថ្លៃក្រើតហ្មងខ្ញុំណាឡើងទៅគាត់បានចេះតិចយកមកឲ្យ1000កហបណៈច្រើនណាស់1000កហបណៈហ្នឹងចាយ
ិនតិចទេអាហ្នឹងគេរកត្រូវអញ្ចឹងណាគេដឹងរកត្រូវហ្នឹងដោយសារគេដឹងផងដូចគេដូចគេអ្នកគេដឹងថាតំបន់ណាគេអភិវឌ្ឍអញ្ចឹងទៅគេទៅទិញដីទៅដឹងហើយហើយយើងមានដឹងណាយើទៅលេលើតាមគេចំកន្លែងខ្លះក៏ត្រូវមិនត្រូវគេគេដឹងមុនអញ្ចឹងតកតៈហ្នឹងដឹងបាន1000កហាបណៈហើយសាប់តបាន2 3ថ្ងៃទៀត2 3ថ្ងៃទៀតទៅអ្នករោអ្នកកាន់ខាងផែណាខាងកំពង់ផែហ្នឹងគេប្រាប់មកថាតកតៈស្អែកហ្នឹងតំណែងមកហើយគេចតកំពង់ផែយើងហើយស្អែកហ្នឹងមានទូកធំមកហ្មងស្អែកហ្នឹងយ៉ាងទៅចលចលអន្តេវាសឹកហ្នឹងនិយាយហៅថាតកតៈហ្នឹងក៏បាននិយាយក៏បាននិយាយទៅថាស្អែកហ្នឹងខ្ញុំសុំណាណាគាត់ទៅទិញជៀនគាត់បាន1000កហាបណៈហ្នឹងមិនដឹងបានជៀនគាត់ទិញជៀនដឹងអស់លុយមកណាទិញជៀនហ្នឹងឲ្យទៅអ្នកកាន់ផែហ្នឹងឯងខ្ញុំជូនជាទឹកតែអីចឹងណាចេះតាំងសម័យនោះណែជូនហើយសុំកុំឲ្យអ្នកណាមកទិញអីវ៉ាន់គឺខ្ញុំសុំប៉ាវដាច់ហើយចឹងណាសុំសុំប៉ាវដាច់អាស្អែកហ្នឹងឯងហើយចាំទៅហើយកុំឲ្យណាមកមកចូលបានអសោះណាអត់ឲ្យចូលបានទេអញ្ចឹងទៅក៏អះបានអីទេអ្នកឯងធ្វើទៅចាត់ការទៅគាត់យក8កហាបណៈទៅជួលអ្នកអូសទេឲ្យជួយដឹកតំណែងឡើងពីទឹកមកជួលពួកគេទៀតអញ្ចឹងទៅស្អែកឡើងពួកគេមកពួកឈ្មួញក៏មកដែរគេឮដំណឹងថាស្អែកនឹងទូកមកតំណែងច្រើនអ្នកដែលគេធ្លាប់ទិញដូរគេមកដែរ1000អ្នកណែ1000អ្នកមកមកដល់បាត់វាកឹបអត់ចូលអត់បានណែចូលអត់បានណែគេណែគាត់គាត់ដឹងមែនគាត់គាត់ឆ្លាតដែរណាណែឆ្លាតបែបខូចកំដឹងណាគាត់បាត់អត់ឲ្យគេចូលគេគាត់និយាយត្រូវរើជាមួយគេតែអញ្ចឹងទៅគេអត់បានចូលមិនបានចូលអញ្ចឹងទៅវាស៊ីសុខមិនជាមួយនឹងអ្នកយាមហ្នឹងតុកតៈប្រាប់ហើយថាបើចង់ចូលមកឲ្យចូលបានប៉ុន្តែយកម្នាក់1000ហើយ1000អ្នកខ្ញុំក៏ហងលេងមកក្បាច់ហ្នឹងគ្រប់ទឹកហ្មងណាហើយដល់បានចូលមកហើយវាមិនទាន់បានហៀឯណាពុទ្ធកតៈនៅហ្នឹងគាត់អ្នកធំដែរគាត់ស្គាល់គេស្គាល់ឯងតែអញ្ចឹងទៅសុំចូលហ៊ុនជាមួយនឹងតុកតៈធ្វើម៉េចឲ្យខ្ញុំជួយអីវ៉ាន់បានខ្លះមកអញ្ចឹងបើថាចូលហ៊ុនចង់មកទិញអីវ៉ាន់ដែរឲ្យម្នាក់1000ទៀតមកចុះបាទម្នាក់2000យកមកណែបានកាន់យក200000ណែមកប្រឹបនឹងបាន200000កហបណៈប៉ុណ្ណឹងចាយលែងអស់គាត់ធម្មតាចឹងទៅនៅឃើញនេះគេទៅសេដ្ឋីនិយាយត្រូវកដោមួយសោះធ្វើឲ្យអញបានលុយ200000កហបណៈណែចឹងអាហ្នឹងយើងទីផ្សារគេណាគេដដែលបានមុនហ្នឹងហើយណាដូចថាអីវ៉ាន់ដាក់មកហើយយើងទៅទិញបានមុនរបស់យើងហ่ะចង់ទិញតអានឹងគិតលុយតាមនឹងតែថាអីវ៉ាន់វាចុះពីកំពង់ផែមកធម្មតាឥឡូវគេមិនងើបទៅចាំ
ដែលថាយើងចង់កំងឡានអីចឹងណាគេថាណាចុះពីកុងតឺន័រមកអញ្ចឹងទៅនាំគ្នាទៅដដើមហើយអញ្ចឹងគាត់ដដើមបានមុនមិនដដើមបានមុនណាគាត់កក់បានមុនជៀនមួយហើយមិនណាអញ្ចឹងទៅបាន200,000អញ្ចឹងនឹកឃើញដល់គុណសិទ្ធិអ្នកឃើញតែជូនសិទ្ធិ100,000ទៅចោះគាត់ថាមកនឹងវាត្រូវអញ្ចឹងក៏យកទៅចូលទៅលោកសិទ្ធិថានេះអ្នកឯងបានទ្រពពីណាមកច្រើនមែនបានប្រាប់រៀបរាប់ទៅថាខ្ញុំប្រឹងរកទ្រពដោយលោកសិទ្ធិប្រាប់មកនឹងខ្ញុំពើងចេះចេះនឹងអស់4ខែណា4ខែមិននេះណាព្យាយាមតាំងពីមកាកណៈ2000ទៅហោះដល់1000ខ្មែរហើយធនណាទុនគាត់មាន1000ខ្មែរហ្នឹងហើយខ្លាយទៅជាលុយរាប់សែនដុល្លារហាក់មើលតិចមិនតិចទេណាច្រើនណាអញ្ចឹងបានថាអ្នកដែលស្ដាប់នឹងទៅរៀនប្រើកំណត់ជាមើលព្រះអង្គបញ្យលណាព្រះអង្គបញ្យលក្នុងន័យហ្នឹងណែញាតិញោមយើងប្រកាសភ្លើងយើងយកភ្លើងប៉ុន្មានទៅដុតទៅប្រកាសណាទូចមួយទៅភ្លើងមួយទូចមួយទៅប្រកាសភ្លើងមិនចឹងហើយយើងចង់បានធំធ្វើម៉េចថែមអស់ឲ្យច្រើនទៅអាហ្នឹងបញ្យលអញ្ចឹងគាត់ព្រះអង្គដែរអញ្ចឹងគេប្រកាសភ្លើងមិនមែនយកភ្លើងដល់ទៅប្រកាសបើភ្លាមណាគេគេផ្ដើមពីតិចចឹងទៅបានលោកសិទ្ធិនឹកឃើញថាគាត់នេះគ្រាន់បើណាអញ្ចឹងមិនឲ្យទៅណាទេធ្វើកូនភាសាអញ្ញមងទៅទៅកូនគាត់ពេញកំងដែរនឹកឃើញណាឆ្លាតរមបានអញ្ចឹងក៏ឲ្យប្រពន្ធឲ្យកូននឹងទៅការឲ្យទៀតណោះក្រោយមកលោកសិទ្ធិអស់ជីវិតទៅកូននឹងឯងកូនភាសានឹងឡើងទៅជាសិទ្ធិទៅបានព្រះអង្គត្រង់ត្រាស់សំដែងណាត្រាស់សំដែងអបកេណបិមេធាវីបាភដេណវិចក្ខណោសមុទ្ថាបេតិអត្តានំអនុងអកឹងវៈសទ្ធម្មន្តិអ្នកប្រាជ្ញឆ្លៀសវៃរមែងតាំងខ្លួនបានដោយទ្របជាដើមទុនអ្នកប្រាជ្ញឆ្លៀសវៃរមែងតាំងខ្លួនបានដោយទ្របជាដើមទុនយល់ទេញាតិញោមយល់ទេអាហ្នឹងគេក៏ធ្លាប់និយាយដែរអាត្មាធ្លាប់ស្ដាប់មកសិទ្ធិស្រុកខ្មែរហ្នឹងអាត្មាមិនបញ្ចេញឈ្មោះទេក៏ថាបើអត់មានលុយធ្វើទុនទេខ្លួនយើងនឹងជាទុនមិនអញ្ចឹងណាអញ្ចឹងព្រះអង្គសម្ដែងថាអ្នកប្រាជ្ញដែលឆ្លៀសវៃរមែងតាំងខ្លួនឯងនឹងឲ្យទៅជាទ្រព្យសម្រាប់ជាដើមទុនមិនអញ្ចឹងណាយើងចេញពីពលពតមកមានលុយអត់មានអីមានដៃមានជើងនឹងឯងខ្លួននឹងហើយតែជាដើមទុនសំបីមានប្រមាណតិចសំបីតែមានតិចក៏ដោយដូចបកគលបង្កាត់ភ្លើងតតូចព្រះអង្គបង្រៀនណាស្បីថាភ្លើងតិចគេប្រកាសភ្លើងមកគេប្រកាសកំណោភ្លើងធំទៅបាននឹងគេយកកំតិចឈើល្អិតល្អិតតិចតិចមកមានអាចគោមានអីហ្នឹងគេផ្លុំដោយបបោមាត់ផងអ្នកផ្លុំភ្លើងភូតភូតចឹងទៅក៏អាចឆេះសន្ធោសន្ធៅបានតាមស្តីប្រាថ្នាដោយលំដាប់យ៉ាងណាបណ្ឌិតក៏ដូច្នោះដែរបានទ្រពជាដើមទុនសំបីតែមានប្រមាណតិចក៏ដោយក៏រមែងអាចធ្វើទ្រពនោះឲ្យច្រើនកើតកើនដោយយុសៈចម្រើនឡើងបានក៏ដូចគ្នាដែរ
ឯណាហ្នឹងព្រះអង្គដែរអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ធម្មទេសនានឹងចប់ហើយក៏បានត្រាស់ថាមនីភិក្ខុទាំងឡាយចលបន្តកៈនឹងអាស្រ័យតថាគតរហូតដល់នៅភាពជាធំក្នុងធម៌ទាំងឡាយតែក្នុងកាលឥឡូវនេះក៏ទេដែរណាសំបីក្នុងកាលមុនអាស្រ័យតថាគតក៏ដល់នៅភាពជាធំនៅក្នុងភោគៈណាព្រោះភោគៈទាំងឡាយនោះដែរព្រះអង្គបានសម្ដែងទៅបន្តប្រជុំមនុស្សសន្ធិបានត្រាស់ថាចូលអន្តេវាសិកចូលអន្តេវាសិកក្នុងកាលនោះបានមកជាចលបន្តកៈនេះឯងតែចំណែកខាងចលកៈមហាសិទ្ធិក្នុងកាលនោះបានមកគឺជាតថាគតនេះឯងសូមអនុមោទនាចប់រឿងចលកៈថាប្រជុំជាតកដល់ចប់ហើយ